ได้ๆๆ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 ๆ
ចាញ់ជួយនេះសម្លេងខ្លួនទាំងពីរ បាទ ចូលគ្នា បាទ ឥឡូវនេះ ឃើញថែគង់ក៏លោកគុំកំនុំ ដែល ក៏ បាន ឡើង មកដល់លោកឆ្នាំ តន្ត្រី បាទ ដែល នេះ ជួយ ចាញ់ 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 ជួយនេះសម្លេងខ្លួនទាំងពីរ បាទ ចូលគ្នា បាទ ដល់លោកវិបាល ដល់លោកវិបាល តែងលីដល់ខ្ញុំទៅតាមផ្លូវទៅតាមច្បាប់